មានតែសាឡាខ្វះគ្រូបង្រៀនហើយគ្រូមិនជំរុញឲ្យខ្មែរយើងចេះដូចជាជំនួយដែលនៅក្នុងអាគណៈបពាជាជននោះដែលគេហៅថាដែលខ្ញុំដាក់ងារអាគណៈបកកំពុងចោតជាបីសាច់បងក្ពើបំរើយូនសម្ລັບម៉ែចូលទៅលើគោលការណ៍អី?ដើមបីគឺក្នុងសម័យ75មកទល់នឹង74គេសម្រាប់ម៉ែដតល់សម័យឆ្នាំ79មកទល់នឹងឆ្នាំ2014គឺសម្រាប់ម៉ែដដោយប្រយោជន៍ចូលទៅលើកតា5យ៉ាងទីមួយគេហៅថាច្បាប់ទីពីរនយោបាយទីបីសង្គមសិកទីបួនសេដ្ឋកិច្ចទី5វប្បធម៌ដូចជាគោលនយោបាយជំហរដែលខ្ញុំពពតដែលសម្ລັບចិត្តយើងគឺសម្ລັບ ទៅលើស្អីគេគឺចូលទៅលើក្រសួងអប់រំសិក្សាឧត្តមសិក្សានិងក្រសួងអបរំនៅក្នុងក្របក្រសួងទាំងអស់នៅក្នុងស្ថាប័នជាតិអវ័យដែលមានការរៀបចំរើននិងធំទាត់និងខាងនិងអស្ចារឋិតលើធនធានមនុស្សគឺនៅក្នុងក្រសួងសិក្សាឧត្តមសិក្សានិងក្រសួងអបរំតែទួយទៅវិញដែលលោកឯងនិយាយហ្នឹងមានការរៀបចំរើនរៀបចំរើនទៅលើចំណុចអីក្របក្រសួងទាំងអស់យើងមើលទៅយើងនិយាយពីច្បាប់ច្បាប់ពកអលួយគ្រប់បំណៃទាំងអស់គំតិណាស់ប្រើតែអំណាចសង្កត់ពាជ្ញាពលរដ្ឋធ្វើ និយាយអត់ទាំងបើកភ្នែកតែថាញ់ទីមានតែភ្នែកតែខ្វះបស្រីអត់មានបើកខួរមើលពីសង្គមជាតិដល់ជួបនៅវិនិះសកម្មហន្តរាយយើងដល់ណាហើយបាយជាតិលោកឯងមិនមើលឃើញមិនចេះខ្មាស់ខ្លួនឯងទេតែខ្លួនឯងឯងបានទៅរៀននៅមហាជីវ័យដល់ល្បីនៅសហរដ្ឋអាមេរិកតែទុយទៅវិញទាំងវើនៅសកម្មភាពនិយាយនឹងការបោកប្រាស់ប្រជាពលរដ្ឋតែខ្មាស់ខ្លួនឯងទេតាំងខ្លួនឯងជាអ្នកចេះដឹកនាំទេនេះតែខ្ញុំចង់បញ្ជាក់ណាលោកហ៊ុនវណ្ណៃឯងឲ្យដឹងច្បាស់លោះអំពីបัญហាអវ័យដែល សម្រាប់វិជាជីវៈផ្លូវយឺនមានតែគោដៅបំរើតែយួនសម្ឡាប់តែជាខ្លួនឯងនេះតែសរបញ្ជាក់ទៅឲ្យប្រជាពលរដ្ឋឲ្យបានដឹងថានេះជាទំហំនៃការជីចាក់អ្វីដែលលោកឯងបានធ្វើនោះគឺប៉ះពាល់លើជីវងូនៗណាអានេះលោកឯងនិយាយថាមានការរីកចម្រើនយើងមើលពីសកម្មភាពទៅយើងមិនទាន់ជំពាក់លុយគេពី79មកទល់នឹង93យើងជំពាក់គេតែប្រហឹមតែ400លៀនដុល្លារទេអ្វីដែលជំពាក់គេ400លៀនដុល្លារហ្នឹងគឺបោកនៅក្នុងសម័យលុនណលដែលលុនណលជំពាក់គេ300លៀនដុល្លារឬ400លៀនដុល្លារហ្នឹងអាហ្នឹងដែលក្នុងក្រៅមកយើងអត់មានជំពាក់គេ ចិត្តទៅវិញក្រោយពីឆ្នាំ93មកទល់នឹងឆ្នាំ2014យើងជំភកគេឡើងទៅដល់8000លានដុល្លារយើងសុំសួរថាការអវិវត្តការរីកចម្រើនការធំធាត់នៅក្នុងប្រទេសហ្នឹងតើបណ្ដាមកពីអីគឺលុយដៃទឹកជ័យចំណេះជ័យគេទេតែយើងមានឧស្សាហកម្មយើងមានសេដ្ឋកិច្ចមានអីទេតែសកម្មភាពនយោបាយប្រទេសជាតិយើងស្បថ្ងៃអង្គវត្តប្រគល់ឲ្យគេខ្ញុំបូកគោបូកឲ្យគេអាចលណាត់ទ្របជាតិផ្នែកផ្លូវយយើងត្រូវអស់អត់មានដីនិយាយពីព្រៃកាក់ទឹកទីអស់លិចរឿងអស់លីងយើងនិយាយពីរ៉ែជលផលយើង លោកឯងទៅរៀននៅ West Point ហើយបែបជាមើលមិនឃើញថាវិនិស្កម្មមហន្តរាយទឹកដីខ្មែរយើងទីតួមកដល់ប្រពន្ធនឹងហើយលោកឯងថាមានការរីកចម្រើនទៀតតែលោកឯងសំជាមនុស្សទេជានិយាយទៅពាក្យហៅថានិយាយទាំងអាម៉ាស់និយាយទាំងងងឹតងងុលអត់ដឹងថាខ្លួនឯងនឹងជាជាមនុស្សចូលនៅក្នុងតំបៀងស្នងរស្័យវាទៅជាតំបៀងរួយខ្វល់ដើមបីបំផ្លាញជាតិអត់មានចំហរប្រជាជាតិត្រង់ត្រងទៅលើចំណុចអីអានេះតែសួរបញ្ជាបញ្ហាឲ្យបានច្បាស់លាន់ណាពីបញ្ហាដែលលើកតម្កើងគោះពីពីការពុតនេះដែល ឯងឲច្បាស់លាស់ពីក្នុងគោលដៅខ្លួនឯងជះតើការលើកដំកើងពួកអាដៃដើតាមពីក្រោយហ្នឹងតែលោកឯងគួតតែយល់ថាសកម្មភាពនយោបាយសបថ្ងៃយូនចូលពេញស្រុកហើយតែដល់ចុងបញ្ចប់តែលោកឯងសុខចិត្តរត់ទៅនៅដីស្រុកយូនបានទេបើសិនជានៅក្នុងលក្ខណៈដីប្រទេសខ្មែរដែលយូនយោបានទាំងស្រុងថ្ងៃក្រោយខ្ញុំប្រាប់លោកឯងងាប់ទាំងពូជខ្ញុំប្រាប់នៅក្នុងលក្ខណៈដីយូនมันអាចឲ្យលោកឯងបានសេចក្តីសុខទេពីព្រោះនៅក្នុងលក្ខណៈនយោបាយគេមើលឃើញថាលោកឯងជាជនជាតិខ្មែរមិនមែនជាជនជាតិយូនដូចនេះសម្រាប់យូនវាអាចលើកដំកើងបានទេ អ្វីដែលវាឲ្យតម្លៃគឺកើហៅថាកញ្ចាស់មេភឹសបិសាចសក់សជាអ្នកយោទឹកដីឲ្យវាវានៅតែជាគ្រົບជាតារាតែលោកឯងមួយគឺគមីចំនួនក្រោយគួរតែដឹងថាអវ័យក៏ដោយប្រទេសជាតិនៃជួភភវិនិច្ឆ័យស្កាមហនតរៃតើបណ្ដាលមកពីអីបើសិនជាលោកឯងឈរទៅលើទស្សនៈមួយឲ្យគិតដល់គោលដៅជាតិទៅដល់គេហៅថាជីវិតនៅក្នុងក្រមគ្រូសាលោកឯងលោកឯងគួរតែត្រឡប់ពីទាំងវើអស់នឹងមកគិតមកជួយជាតិវិញអានឹងប្រហែលជាលោកឯងមាននឹងសក្តីសង្ឃ លោកឯងអបអោយបានច្បាស់លាស់កុំអោយយល់ទស្សនៈនិយាយទាំងងឹតងល់ថាប្រទេសខ្មែររីកចម្រើនរីកចម្រើននៅកន្លែងណាស្រុកថ្ងៃនេះហើយលោកឯងយល់ពីទស្សនៈវិស័យនៅក្នុងសង្គមនៅក្នុងពិភពលោកតើគេវិធីតែគេរីកចម្រើនដល់កម្រិតណាលោកឯងមិនមាននៃមើលទេរីឯលោកឯងមើលពីត្រឡប់នៅស្រុកខ្មែរវិញត្រឡប់ទៅនៅក្នុងទស្សវត្សឆ្នាំ60អំងជាងសម័យនៅក្នុងអាណានិគម60ទៅទៀតយើងមើលពីភ្នំពេញទៅទឹកភ្លៀងមិនតើនៃលេខភ្នំពេញហើយលោកឯងនិយាយ ដឹងមិនមានចូលទៅលើនយោបាយឆ្នេះជំនេះទេអាឆ្នេះហ្នឹងគឺឆ្នេះយូនទេអ្វីក៏ដោយចលនាតស៊ូពលីជីវិតមនុស្សអស់30ម៉ឺននាក់ទងរំតែទាមទារបានអង្ការសហវិទ្យាជាតិដែលចុះទៅស្រុកម៉ែដើម្បីចុះទៅជួយចងបញ្ចប់ដោយសាននយោបាយអា34សីអនុទេដែលសហការជាមួយនឹងពលរដ្ឋជនវណ្ណជាតិឯងនឹងដើម្បីទៅទន្ទ្រានយកគូអំណាចទាំងអស់ទៅបង្គុលឲ្យយូនវិញដល់បំនៅតែបំរើយូនសម្លាប់ម៉ែអ្វីដែលចងបញ្ចប់ក្រោយពីកៅ93ម្ដងឆ្នាំ2014ដែលជ អអ្វីក៏ដោយដែលលោកឯងនិយាយហ្នឹងគឺនយោបាយទាំងគភៈមិនបានទាំងបែកប្រស្រីមើទេមានតែភ្នែកអត់ប្រស្រីមានតែក្បាលអត់គួរនេះតែខ្ញុំចង់បញ្ជាក់ប្រាប់លោកហ៊ុនវណ្ណៃឯងឲ្យបានច្បាស់លាស់ដេញអ្វីដែលលោកឯងនិយាយគុំឲ្យមកលើកតម្កើងថាប្រទេសកម្ពុជាមានការរីកចម្រើនអអ្វីក៏ដោយយើងមិនទាន់ចម្ពាក់លុយគេឡើងជាចម្ពាក់ដល់8000លានដុល្លារហើយអអ្វីក៏ដោយវិនិស្កាំយើងមើលទៅលี้ยงមិនទាន់ឯលេខពេញនំពេញវិនិស្កាំបាត់បង់អស់រ៉ែប្រៃជុលផលយើងនិយាយពីអាចលនាត្របជាដែលមានភ្លើងរលកៗយើងមានក្បាលខោះកន្ទុំរួយស្អីដែលអាចលនាត្របខ្មែរយ ដឹកយុទៅសក់យុទាំងអស់ហ្នឹងឯងដែលលោកឯកថាមកជួយបវិជិត្រឲ្យមានការរស់រៀនមានជីវិតហ្នឹងឯងដែលហៅថាជាសម្ដីនៃការអូតអាងអស់ហ្នឹងអាហ្នឹងឯងសម្រាប់អ្នកដែលទៅរៀននៅមហាវិទ្យាល័យ Wayspoint នេះនេះខ្ញុំចង់បញ្ជាក់បង្ហាញលោកឯកឲ្យបានច្បាស់លាស់នេះជាទស្សនៈដែលលោកឯកមកនិយាយបោកប្រាស់ពវិជិត្រហ្នឹងអាហ្នឹងឯងគេហៅថាអ្នកដែលជាប់មហាវិទ្យាល័យ Wayspoint ដើមបីមកនិយាយបោកកុហកគេអ៊ីចឹងឬក៏គ្រូនៅសាមហាវិទ្យាល័យបងរៀនលោកឯកហ្ន ថាឥឡូវប្រកាសរមួយក៏គ្មានអីស្បាយប៉ុន្តែការងារចាក់ស្ដាយគឺវាក៏ពីការពិនសិទ្ធសេរីភាពនៅក្នុងការដើរហើរបាទសិទ្ធសេរីភាពនៅក្នុងការវិจัยបន្តសិទ្ធសេរីភាពនៅក្នុងការប្រតិបត្តិសាសនាដែលជាជំននអត់វាមានឥឡូវយើងមានការរៀបចំទីខាងគ្រប់សាសនាបាទទាំងពុទ្ធសាសនាទាំងអ៊ីស្លាមសាសនានិងសាសនាគ្រឹស្ក៏ចាត់បានមួយ តែថាប្រជាជនយើងគាត់មានសិទ្ធសេរីភាពក្នុងការជ្រើសរើសរបស់ឯងនិយាយថាប្រជាពលរដ្ឋឲ្យមានសិទ្ធសេរីភាពសិទ្ធសេរីភាពមកពីកន្លែងណាអ្វីដែលប្រជាពលរដ្ឋងើបឡើងធ្វើបាតកម្មនោះឯងបတ်ផ្លូវនោះឯងដាក់កម្រិតវាយធ្វើបាតប្រជាពលរដ្ឋអានឹងសិទ្ធសេរីភាពនឹងការតវ៉ាទេសិទ្ធសេរីភាពនឹងការដើរហៅគេប្រជាពលរដ្ឋណេះជីកឡានមកដើដើម្បីងើបមកធ្វើបាតកម្មនៅក្នុងភ្នំពេញចុងបញ្ចប់នោះឯងបတ်ផ្លូវកាក់ឡានគំអោយគេមកធ្វើបាតកម្មធ្វើបាតប្រជាពលរដ្ឋណេះទៀតសង្កត់ពាជ្ញាក្រ នៃភាពនៅការពូជក ᅥ ហកបោកប្រាស់ពាជ្ឈិជាតិនេះជាទាំងធ្វើអ្នកដេញរៀននៅវិស្វកម្មអានោះគឺខ្ញុំចង់បញ្ជាក់ប្រាប់លោកហ៊ុនម៉ាណែតអីឲ្យច្បាស់លឹនេះគេហៅថាជាទាំងធ្វើអ្នកនេះអ្នកដេញបញ្ញវន្តរៀននៅវិស្វកម្មហ្នឹងគេហៅថាមកបោកប្រាស់ពាជ្ឈិជាតិឬក៏គេហៅថានយោបាយពាជ្ឈិជាតិផ្លែយើងចាំតែនយោបាយដល់តែបោកពាជ្ឈិជាតិបានហៅថាអ្នកនយោបាយឬក៏អ្នកនយោបាយអត់មានអ្នកសុចរិតទេនេះតែខ្ញុំចង់បញ្ជាក់បង្ហាញលោកហ៊ុនម៉ាណែតអីឲ្យច្បាស់លឹគុំអោយ បន្តទៅទៀតដើមបីកុំឲ្យបំផ្លាញជីវិតខ្លួនឯងសូមមេត្តាដើរនៅក្នុងផ្លូវសច្ចរាទៀងត្រង់នយាយអ្វីក៏ដោយបញ្ជាពីការពឹតបង្ហាញឲ្យមានពីតប្រកាសឲ្យបជាចិត្តលើកឃើញថាអ្វីដែលលោកឯងនិយាយហ្នឹងវាឲ្យគេមើលឃើញផងព្រោះសម័យឥឡូវនេះមិនមែនដូចសម័យកាលចំនួនដើមទេលោកឯងក៏ដឹងអស់ហើយនៅចិត្តកាវិជានៅក្នុងពិភពលោកសតថ្ងៃនេះលោកឯងទៅណាគេមើលឃើញណេះលោកឯងជួបអព្ភជនគេដឹងថាលោកឯងជួបមួយថ្ងៃម្ដងដែរដូចនេះមិនបាច់លោកឯងមកកុហកគេឲ្យមកបោកបជាចិត្តដោយសម័យអូវលោកឯងទេសូមបងប្អូនរួមຈັດសាភាកិច្ចទី២